ស្តីមកជួបវ័យនិងពុកម៉ែបងប្អូនដែលមានកូនក្មួយមិនទាន់មានការងារធ្វើនិងមិនទាន់មានជំនាញណាមួយពិតប្រាកដបងប្អូនចំណាយពេលវេលាត្រឹមតែ3ទៅ7ថ្ងៃមករៀនជំនាញដេរនិងផុងធានាថាអាចធ្វើតេស្តជាប់យ៉ាងមានប្រសិទ្ធភាពបាទចំពោះជំនាញខាងផ្នែកជួសជុលម៉ាស៊ីនដេរអ្នកមិនចេះអក្សរក៏អាចរៀនបានហើយរៀនចេះជាប់ក្នុងរយៈពេលដ៏ខ្លីទៀតផងអាចយកចំណេះជំនាញទាំងអស់នេះទៅប្រើប្រាស់បានយ៉ាងមានប្រសិទ្ធភាពចំពោះបងប្អូនដែលរៀនទាំងផ្នែកដេរទាំងផ្នែកផុងនិងជំនាញជួសជុលម៉ាស៊ីនដេរក្រោយពេលដែលបញ្ចប់ការសិក្សាប្រសិនបើបងប្អូនមិនមានព័ត៌មានការងារនោះទេសាលានឹងជួយទំនាក់ទំនងស្វែងរកការងារបងប្អូនធ្វើក្រោយពេលដែលបញ្ចប់ការសិក្សាហើយចំពោះអ្នកនៅតាមបណ្ដាខេត្តឆ្ងាយឆ្ងាយសាលាផ្ដល់កន្លែងស្នាក់នៅនិងអាហារពីពេលរហូតបញ្ចប់ការសិក្សាមួយវិញទៀតចំពោះបងប្អូនខាងបរោះបរោះដែលធ្លាប់ធ្វើការងារខាងរោងចក្រហើយចេះដេរស្រាប់គឺជាឱកាសល្អក្នុងការចាប់យកជំនាញខាងផ្នែកជួសជុលម៉ាស៊ីនដេរបងប្អូននិងមិត្តយុវ័យទាំងអស់កុំឲ្យចំណាយពេលវេលាកាន់តែយូរទៅដោយគ្មានជំនាញណាមួយពិតប្រាកដចំពោះព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់ទីតាំងដែលផ្ទាល់នៅរាជធានីភ្នំពេញផ្លូវ371សូឡាស្ទឹងមានជ័យខាងជើងទូរទស្សន៍បាយ័នស្ទឹងមានជ័យចម្ងាយ100ម៉ែត្រនៅខាងស្ដាំដៃឬក៏ទំនាក់ទំនងតាមលេខទូរស័ព្ទឬក៏ Telegram ដែលបានដាក់នៅលើអេក្រង់នេះស្រាប់បាទសូមអរគុណ